ប្រាសាទបុរាណដែលបាក់បែកនៅពេលយប់សាមូរ៉ៃឈរស្ងៀមភ្នែកពណ៌ខៀវគាត់ដើរចេញពីភាពស្ងៀមស្ងាត់ដើម្បីស្វែងរកភារកិច្ចរបស់ខ្លួនវិញពិភពលោកបានផ្លាស់ប្ដូរហើយភាពអន្តការគ្របដណ្ដប់គ្រប់ទីកន្លែងភ្លាមភ្លាមនោះវិញ្ញាណកញ្ជ្រោងមួយបានបង្ហាញខ្លួនជាមគ្គុទ្ទេសក៍នាំផ្លូវសាមូរ៉ៃនិងកញ្ជ្រោងដើរកាត់ផ្លូវព្រៃឈើកាំរស្មីព្រះអាទិត្យអារម្មណ៍សន្តិភាព ស្រមោលងងឹតស្រមោលបិសាចនៅមិនឆ្ងាយភ្នែកក្រហមភ្លឺសាមូរ៉ៃត្រៀមខ្លួនប្រយុទ្ធសាមូរ៉ៃកំពុងកាន់ដាវដែលមានធម៌ពលពណ៌ខៀវកញ្ជ្រោងអណ្ដែតនៅក្បែរសាមូរ៉ៃកាប់បិសាចងងឹតដាវភ្លឺចែងចាំងចលនាព្រិលព្រិលដោយភាពយន្តសត្វកញ្ជ្រោងហោះឡើងទៅក្នុងពន្លឺមេឃប្រែជាភ្លឺស្វាងបរិយាកាសសន្តិភាព សាមូរ៉ៃឈរលើច្រងថ្មចោតពេលថ្ងៃរះកញ្ជ្រោងអង្គុយលើស្មាអេរិយាបថវីរភាព គាត់សន្យាថានឹងមិនអនុញ្ញាតឲ្យភាពអាក្រក់ត្រឡប់មកវិញឡើយអ្នកភូមិកំពុងសាងសង់ផ្ទះឡើងវិញក្មេងៗរត់សាមូរ៉ៃមើលពីចម្ងាយមេឃក្តៅពពកខ្មៅកំពុងកកោតកញ្ជ្រោងមើលទៅព្រួយបារម្ភមឹកសាមូរ៉ៃពិតជាធ្ងន់ធ្ងរសាមូរ៉ៃកាន់រផែនទីបុរាណភ្លឺចែងចាំងកញ្ជ្រោងអំបែតនៅក្បែរនោះសាមូរ៉ៃនិងកញ្ជ្រោងដើរក្នុងវាលខ្សាច់ខ្យល់បក់ខ្លាំង ឥទ្ធិពលមេឃដ៏អស្ចារ្យសត្វចម្លែកថ្មយក្សស្នាមប្រែកភ្លឺចែងចាំងសាមូរ៉ៃកំពុងត្រៀមខ្លួនប្រយុទ្ធភ្នែកសាមូរ៉ៃភ្លឺខ្លាំងជាងមុនកញ្ជ្រោងភ្លឺពណ៌ខៀវដោយភាពក្លាហានសាមូរ៉ៃលោតខ្ពស់វាយប្រហារថ្មយក្សការផ្ទុះធម្មពលបញ្ចេញពន្លឺវាលខ្សាច់ប្រែជាពណ៌បៃតងផ្កាដុះលូតលាស់មេឃពណ៌ខៀវស្រងាត់សាមូរ៉ៃឈរកញ្ជ្រោងលោតថ្ងៃលិច ចុងបញ្ចប់នៃភាពយន្តដ៏អស្ចារ្យ រដូវកាលប្រែប្រួលយ៉ាងលឿនជុំវិញរូបសំណាកសាមូរ៉ៃភ្លៀងព្រិលព្រះអាទិត្យក្មេងៗលេងនៅជិតរូបសំណាកសាមូរ៉ៃកញ្ជ្រោងកំពុងមើលដោយរីករាយមេឃប្រែជាពណ៌ស្វាយចាស់ខ្យល់បក់ខ្លាំងខ្លាំងៗភ្នែកសាមូរ៉ៃភ្លឺជាងមុនសត្រូវបុរាណមួយកំពុងភ្ញាក់ឡើង ស្រមោលសត្វនាគយក្សហោះកាត់ពពកសត្វនាគរាងកាយដ៏ធំពពកពណ៌មាសខ្មៅភ្នែកពណ៌ក្រហមភ្លឺបានចុះមកសាមូរ៉ៃឈរយ៉ាងរឹងមាំប្រឈមមុខនឹងសត្វនាគកញ្ច្រោងហោះនៅក្បែរគាត់សាមូរ៉ៃលោតឡើងលើអាកាសឆ្ពោះទៅសត្វនាគបានវាយប្រហារពពកផ្ទុះការប្រែរូបរបស់សាមូរ៉ៃគ្រឿងសឹកភ្លឺចែងចាំងពណ៌សមាសស្លាបថាមពលដ៏ធំសម្បើម សត្វនាគត្រូវបានបំបត្តិដោយពន្លឺនៃសេចក្តីល្អបានរលាយទៅជាភាគល្អិតស្រាលស្រាលសាមូរ៉ៃនិងកញ្ច្រោងដើរចូលទៅក្នុងជើងមេឃិនភ្លឺចែងចាំងពិភពលោកដ៏ភ្លឺស្វាង ផ្លៃបន្តពណ៌ក្រហមនៅឆ្ងាយសាមូរ៉ៃនិងកញ្ជ្រោងឈរនៅលើច្រាំងថ្មចោតមេកានិកនាពេលអនាគតម៉ាស៊ីនភ្លឺចែងចាំងសាមូរ៉ៃដើរដោយប្រុងប្រយ័ត្នសត្រូវទីហ៊ានរ៉ូបូតកំពុងធ្វើសកម្មភាពភ្នែកក្រហមភ្លឺជំហរប្រយុទ្ធសាមូរ៉ៃកាប់មនុស្សយន្តប៉ះទង្គិចនឹងដែកផ្កាភ្លើងហោះការថតភាពយន្តយឺតយឺត ស្នូលធម្មពលយក្សភ្លឺចែងចាំងនៅកណ្ដាលទីក្រុងខ្សែខ្សែកាបអណ្ដែតវិញ្ញាណអាក្រក់ថ្មី បានកើតចេញពីបច្ចេកវិទ្យាលេចចេញពីស្នូលធម្មពលកញ្ជ្រោងបញ្ចូលធម្មពលពន្លឺចូលទៅក្នុងគ្រឿងសឹកភីចែងចាំងពណ៌មាសសាមូរ៉ៃហក់ហើរជាមួយដាវធម្មពលដ៏ធំឆ្ពោះទៅរកវិញ្ញាណ AI ពន្លឺផ្ទុះម៉ាស៊ីនប្រែជាពណ៌បៃតង ទីក្រុងកំពុងជក់ចូលខ្លួនឯងពន្លឺព្រះអាទិត្យរះ សាមូរ៉ៃពណ៌មាសភ្លឺចែងចាំងវិញ្ញាណកញ្ជ្រោងអណ្ដែតជុំវិញផ្កាយនៅលើមេឃ ប្រាសាទអង្គរវត្តពេលថ្ងៃរះអាបស្រាលស្រាលសាមូរ៉ៃនិងកញ្ជ្រោងឈរនៅខាងមុខគាត់បានដើរក្នុងច្រករបៀងអង្គរវត្តចម្លាក់ថ្មភ្លឺចែងចាំងយ៉ាងស្រក់ទន់វិញ្ញាណប្រាសាទរាងកាយភ្លឺមកុដរចនាបថប្រពៃណីខ្មែររស្មីពណ៌មាសវិញ្ញាណបានបង្ហាញពីសត្វចម្លែកងងឹតកំពុងដេកនៅក្រោមប្រាសាទទ្វារសម្ងាត់បើកនៅខាងក្នុងប្រាសាទអង្គរ ពន្លឺវេទមន្តពណ៌ខៀវពីខាងក្រោមសត្វថ្មយក្សភ្ញាក់ឡើងនៅក្នុងបន្ទប់ក្រោមដី ដែលជាអ្នកការពារវត្ថុបុរាណសមរភូមិក្នុងប្រាសាទក្រោមដីដាវភ្លឺចែងចាំងថ្មបាក់ពន្លឺវេទមន្តសាមូរ៉ៃដាក់ដៃភ្លឺចែងចាំងលើនិមិត្តសញ្ញាខ្មែរបុរាណត្រាមាសបង្កើតជារូបរាង អង្គរវត្តពេលថ្ងៃលិច ព្រះសង្ឃដើរសត្វស្លាបហើរបរិយាកាសបរិសុទ្ធសន្តិភាព សាមូរ៉ៃឈរយ៉ាងវីរភាព ក្រណាត់បក់យ៉ាងស្រទន់មេឃពណ៌មេឃភ្លឺចែងចាំង។